សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពាក្យមួយឃ្លារបស់សលីធ្វើឲ្យលោកជំទាវនិងអ្នកទស្សនាស្រក់ទឹកភ្នែកមិនដឹងខ្លួនកុមារាថុចសលីនិងកុមារាថុចតិតឆាគឺជាកុមារដែលមានការអាណិតស្រឡាញ់ពីសំណាក់បងប្អូនខ្មែរទូទាំងប្រទេសដោយសារតែពួកគេទាំងពីរចេះច្រើនភាសារហូតដល់ជាង10ភាសាឯណោះថែមទាំងជាកូនកតញ្ញូដែលចេះជួយរកប្រាក់ជូនម្ដាយទុកជួយសងបំណុលគេថែមទៀតផងទម្រាំលក់ដាច់មួយមួយប្អូនត្រូវនិយាយសរសើរគេជាភាសាជាតិក៏ដូចជាភាសាបរទេសទៅតាមជនជាតិដែលមកហើយក៏សុំឲ្យគេជួយតែងថែមទាំងច្រៀងឲ្យពួកគេស្ដាប់ទៀតផងដោយឃើញពីសមត្ថភាពរបស់ប្អូនក៏ដូចជាភាពកតញ្ញូរបស់ប្អូនមានសប្បុរសជនជាច្រើនបានជួយឧបត្ថម្ភជាប្រាក់ក៏ដូចជាផ្ដល់ជាអាហារូបករណ៍ដល់ប្អូនដើម្បីឲ្យបានរៀនចប់ចុងចប់ដើមថែមទៀតផងក្នុងនោះលោកអុកញ៉ាដួងឆៃនិងលោកជំទាវបានជួយផ្ដល់អាហារូបករណ៍ដល់ប្អូនទាំងពីរឲ្យបានរៀនចប់រហូតដល់ចប់បរិញ្ញាមិនត្រឹមតែប៉ុណ្ណោះនៅយប់មិញនេះលោកអុកញ៉ានិងលោកជំទាវបានជួបសំណេះសំណាលប្អូនទាំងពីរផ្ទាល់និងសួរនាំអំពីអារម្មណ៍ពិតដែលប្អូនអាចទទួលបានអាហារូបករណ៍នេះពេលសួរដល់អារម្មណ៍ពិតរបស់សលីបានធ្វើឲ្យលោកជំទាវក៏ដូចជាបងប្អូនអ្នកទស្សនាទាំងអស់មានការក្តុកក្តួលចិត្តស្រក់ទឹកភ្នែកតាមប្អូនប្រុសគ្រប់គ្នាដោយសារតែប្អូនប្រុសបាននិយាយនៅពាក្យមួយឃ្លាថាចាដើម្បីកាន់តែជ្រាបច្បាស់ដូច្នេះសូមបងប្អូនទស្សនានៅវីដេអូនេះទាំងអស់គ្នាបាទហើយយើងស្គាល់ពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៅភាសាហ្នឹងច្បាស់ចំសុភ័ក្រ2ថ្ងៃនេះកាត់ភាសាបងញ៉ាអត់មានឃើញសលិកអីសម្រាប់ទឹកផ្នែកមកដំណក់ណាសលិកថ្ងៃនេះរំភើបជ្រុលមើលរំភើបនិយាយចេញពីក្នុងចិត្តមើលនិយាយចេញក្នុងចិត្តអស់មើលខ្ញុំគិតថាពេលសម័យពីអតីតកាលខ្ញុំធ្លាប់ដើរលក់មានអារម្មណ៍ថាកំសត់ឡើងពេកចង់ទៅយំតែពេលលោកអុកញ៉ាលោកឆៃគាត់បានឧបត្ថម្ភឲ្យទៅរៀនហើយចិល័យខ្ញុំមែនថារំភើបបើខ្លាំងមានតែគិតថាយើងទៅរៀនមហាវិទ្យាល័យអត់ដែរទេគិតថាចូលសាលាមានសពគិតថាត្រូវធ្វើអីខ្លះទៅថ្ងៃអនាគតគិតថាថ្ងៃអនាគតខ្ញុំបាក់ជើងបាក់រៀនដល់ចប់គេទេព្រោះអពងឯងគាត់និយាយទៅនិយាយអស់វិចិត្រសម្រាប់ថ្ងៃនេះនិយាយអស់ប្រិមិត្តអស់វិចិត្រហើយមានអីសន្យាទៅលោកញ៉ាការតាំងចិត្តនិងការបញ្ជាក់ចិត្តខ្ញុំសូមបញ្ញាចិត្តថាខ្ញុំនឹងខំប្រឹងរៀនសូត្រដើម្បីជាការតបស្នងរបស់លោកញ៉ាដូចឆៃហើយពេលដែលនៅស៊ីមរៀបហ្នឹងធ្លាប់គិតថាយើងរៀនដល់ថាទីប្រមាណហើយចង់ធ្វើអ្វីគម្រោងខ្ញុំគិតថាខ្ញុំរៀនដល់ប្រហែលជារៀនបានចប់នឹងគេទេប្រហែលជារៀនដល់ថ្នាក់ទី12អីរៀនចប់ហើយជាមកជួយលួយវ៉ាន់មកគ្មានអត់មានក្តីសម័យគិតថាខ្ញុំបានរៀនដល់មហាវិទ្យាល័យទេចុះថ្ងៃហ្នឹងគិតថាបើពេលឥឡូវបងឆ្លាយជនយើងបានសម្រេចគ្នាហើយបាទណាការរៀនសាលាណាយើងបានសម្រេចគ្នាហើយអញ្ចឹងសម្រាប់សាលាមហាវិទ្យាល័យគ្រប់គិតថាចង់រៀនមហាវិទ្យាល័យណាឬសាកលវិទ្យាល័យណាក្នុងប្រទេសកម្ពុជាយើងបើយើងសម្រេចគ្នាហើយយើងរៀននៅភ្នំពេញណាស្គាល់ឈ្មោះសាល
ហ្នឹងហើយខ្ញុំអត់ដែរស្គាល់ហ្នឹងអត់ដែរស្គាល់យីបើយីមិនមកដឹកហើយឆ្លប់មកភ្នំពេញហ្នឹងកន្លងមកអត់ដែរផងនេះលើកទី2លើកមុនឆ្លប់មកម្ដងកើមិនសិនហ្នឹងហើយមកម្ដងហើយហ្នឹងហើយបាទប្រហែលនិយាយថាបើនិយាយថារយៈពេលនេះរយៈពេលខ្លីនេះគឺមកនេះគឺលើកទី1បាទដែលមកទីក្រុងភ្នំពេញបាទបើដែរមកទីក្រុងភ្នំពេញសោះបាទដែរបងនឹងដែរហេមកហេគឺបងតែបងប្រុសឆ្លប់មកឆ្លប់មកបាទតែមកបដាលទេចាវិញខ្ញុំអត់ដែរវិញព្រោះទីកាត់ខ្ញុំទៅខែទៅស្រុកអត់ដែរចូលទីក្រុងហួរដើមកនេះខ្ញុំរឹងមាំហ្នឹងខ្ញុំអីអូខេចឹងឥឡូវយើងមកជំរះក្រុមមិនតើនឹងការប្រាជ្ញាចិត្តនឹងការសន្យារបស់មួយសលីលើកមួយហេងម្ដងមានអ្វីការប្រាជ្ញាចិត្តនឹងការសន្យាតែពូខំជួយឲ្យសិក្សារៀនសូត្រនេះខ្ញុំបដិញ្ញាចិត្តនឹងខ្ញុំខិតខំនឹងរៀនចាប់ពីថ្ងៃនេះទៅខ្ញុំនឹងខិតខំនឹងរៀនដើម្បីមកប្រទេសជាតិយើងតបស្នងគុណអង្គការដូនឆៃល្អពូរត់ល្អពូសុខចិត្តហើយហេងចេញពីអារម្មណ៍របស់ហេងតិចមើលចេញពីអារម្មណ៍ដូចបបងមិញតិចមើលអារម្មណ៍មិញអារម្មណ៍មិញខ្ញុំភើបប៉ុណ្ណាឲ្យហេងហៅទៅភ្នែកបានមានអារម្មណ៍ភើបប៉ុណ្ណាកិត្តានគ្រួសារខ្លួនឯងមានដល់ថ្ងៃនេះខ្ញុំមិនដែរបងទេតែបងយើងមកពីជាតិមុនផងចូលមកជួបបងញ៉ាជួបលោកញ៉ាបាទឃើញហេងមិញយំណាស់ចូលទៅសម្រាប់ពេលនេះគឺចង់និយាយថាគឺចូលតួមកប្រើមិញហ្នឹងទាំងអ្នកកាន់កាមេរ៉ាទាំងអីទាំងអស់ចូលតួមកប្រើទាំងអស់ក្តុកក្តួលមែនតើនៅអារម្មណ៍របស់សាលីបាទអារម្មណ៍បាទនឹងគឺសុភារហូតសុភារប្រហែលថ្ងៃនេះសុភាររហូតហ្មងប៉ុន្តែអត់មានអារម្មណ៍ណាក្តុកក្តួលអញ្ចឹងអពរមានដែលទៅសុភារខ្លាំងគឺប្អូនរទ្ធីជាមួយ K01 ទៅសុភារខ្លាំងជាមួយប្អូនប្រុសតាំងកំលែងដែរគឺសុភារខ្លាំងមែនតើ